បាទនៅខែវិច្ឆិកាឬកខែ11នេះអ្នកនយោបាយថៃបានប្រកាសថាកម្មកតាពលកលនៅក្នុងប្រទេសថៃនឹងអាចទទួលបាននៅការតម្លើងនៅប្រាក់ឈ្នួលប្រចាំថ្ងៃដែលជាកដោថ្មីសម្រាប់កម្មកតាហើយបញ្ហានេះតើតើអាចឡើងដល់ប្រមាណហើយនៅក្នុងពីលថ្មីថ្មីនេះក៏មាននយោបាយរដ្ឋមន្ត្រីបានប្រកាសថាអាចនឹងឡើងក្នុងមួយថ្ងៃដល់ទៅ400បាតតើតើការពិតឬក៏យ៉ាងណានេះគឺជាលព័ត៌មានដែលធ្វើឲ្យកម្មកតាដែល បំពេញការងារនៅក្នុងប្រទេសថៃមានការត្រេកអរហើយអ្វីដែលនយោបាយរដ្ឋមន្ត្រីក៏ដូចជាគណៈបកភឿថៃបានធ្វើការសន្យានោះគឺពិតជាអ្វីដែលធ្វើពិតៗដែលតទួលមិនមែនជិះតែកុហកដើម្បីយកស្លាកស្នោនោះទេកាលពីថ្ងៃសុក្រនៃសប្តាហ៍មុននេះគឺរដ្ឋមន្ត្រីក្រសួងការងារលោកភីផាតរាជាគីបប្រកាសបានសន្យាថាប្រឈ្នូលប្រចាំថ្ងៃអបបរមា នឹងត្រូវดำលើងនៅក្នុងខែវិច្ឆិកាដែលជាកដោឆ្នាំថ្មីសម្រាប់កម្មកតារបស់ប្រទេសថៃ លោកភីផាតនិយាយថាប្រាក់ឈ្នួលអបអរមារាប្រចាំថ្ងៃនឹងត្រូវដំឡើងនៅក្នុងឆ្នាំនេះហើយសំណើនឹងត្រូវដាក់ជូនទៅគណៈរដ្ឋមន្ត្រីពិចារណានៅថ្ងៃទី25ខែកញ្ញាកន្លងមកហើយដើម្បីឲ្យប្រាក់ឈ្នួលថ្មីអាចប្រកាសនៅក្នុងខែវិច្ឆិកាឆ្លៃទៅជាកដោឆ្នាំថ្មីសម្រាប់ប្រជាជនថៃរដ្ឋមន្ត្រីបានថ្លែងបែបនេះនៅក្នុងកំឡុងដែលលោកធ្វើដំណើរទៅកាន់ការិយាល័យកណ្ដាលរបស់សហព័ន្ធឧស្សាហកម្ម កម្មថៃហៅកាត់ថា STI នៅទីនោះលោកដឹងមន្ត្រីជាន់ខ្ពស់ STI បានពិភាក្សាអំពីការដំណើរប្រឈមអបបរមានិងតម្រូវការដើម្បីបង្កើនផលិតភាពការងារលោកភីផាតបង្ហាញថាខ្ញុំបានពិភាក្សាអំពីការដំណើរប្រឈមជាមួយនឹង STI ដែលជាតំណាងនៃវិស័យធុរកិច្ចពីព្រោះពួកគេយល់ច្បាស់អំពីបញ្ហាកាងារនេះខ្ញុំដឹងអំពីកង្វល់ធំនៅក្នុងវិស័យឯកជនតកតងទៅនឹងសម្ណើដំឡើងប្រាឈ្នួលអបបារមាឲ្យខ្ញុំនឹងពិភាក្សាជាមួយនឹងភ្នាក់ងារពាក់ព័ន្ធនៅសម្ណើដែលខ្ញុំបានទទួលនៅថ្ងៃនេះដើម្បីដោះស្រាយបញ្ហាឲ្យបានច្បាស់ដោយមិនមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់និយោជកនិងជាមួយនឹងលទ្ធផលដែលអាចទទួល យកបានសម្រាប់នយោជិតទូបីជាយ៉ាងណាក៏ដោយលោកភីផាតມັນបានបញ្ជាក់ ថាតើប្រាក់ឈ្នួលប្រចាំថ្ងៃអបបារមានឹងត្រូវបានដំឡើងប៉ុន្មាននោះទីប៉ុន្តែមុននេះលោកនាយករដ្ឋមន្ត្រីសេត ्ठा ថាវិសិនធ្លាប់បានលើកឡើងថាប្រាក់ឈ្នួលគួរតែបង្កើនឲ្យដល់400បាតនៅក្នុងមួយថ្ងៃនៅត្រឹមចុងឆ្នាំ2023នេះសូមបញ្ជាក់ផងដែរថាប្រាក់ឈ្នួលប្រចាំថ្ងៃអបបារមារបស់ប្រទេសថៃ គឺមានចន្លោះត្រឹម2328ទៅ354បាតអាស្រ័យទៅតាមខេត្តនិងការងាររបស់ពួកគេបាននេះគឺជា កដែលយុគរដ្ឋមន្ត្រីធ្លាប់បានធ្វើការសន្យាថានឹងឡើងឬក៏បកើនៅប្រាក់ឈ្នួលក្នុងមួយថ្ងៃឲ្យបានដល់ទៅយ៉ាងហោចណាស់ក៏400បាតក្នុងមួយថ្ងៃតែនៅក្នុងពេលកន្លងមកនេះបានតែជាង328ឬក៏354បាតតែប៉ុណ្ណោះប៉ុន្តែចង់ដំឡើងបន្ទាប់ទៀតឲ្យបញ្ហានេះដំឡើងទៅតើប្រាក់នឹងយកមកពីណា ប្រាណីនឹងអាចយកមកអំពីម្ចាស់នៃក្រុមហ៊ុនឬក៏និយោជកនិយោជក់ដែលបានធ្វើការងារជាម្ចាស់នៃក្រុមហ៊ុនផ្សេងផ្សេងប៉ុន្តែចំណុចចំណើទាំងនេះគឺរដ្ឋមន្ត្រីក្រសួងកាងងារក៏ធ្លាប់បានលើកថាតទៅបីជានឹងមានការដំឡើងយ៉ាងណាក៏ដោយក៏មន្ត្រីឲ្យមានការប៉ះពាល់ចំពោះម្ចាស់ក្រុមហ៊ុនឬក៏ម្ចាស់នៃមុខរបរផ្សេងផ្សេង ដែលលើវិស័យអក្សរសាស្ត្រនោះទេពីព្រោះថាដំណងជាអាចរដ្ឋថាពិបាលនឹងធ្វើការបំទូរបន្ធយទៅលើពុនឬក៏យ៉ាងម៉េចដើម្បីធ្វើយ៉ាងណាឲ្យមានបញ្ហានៃការស្រອບស្រួរយកបានទាំងកម្មកតាទាំងម្ចាស់អាជីវកម្មផ្សេងផ្សេងផងដែរ អាយចំណុចនេះក៏មានន័យថារដ្ឋធាបិบาลរបស់ប្រទេសថៃគឺសំដៅដើម្បីលើកស្ទួយទៅលើជីវភាពដល់កម្មករផងក៏ដូចជាបង្កើននៅប្រសិទ្ធភាពការងារឲ្យការងារនឹងមានគុណភាពកាលណាប្រខែច្រើនការប្រឹងប្រែងក៏ច្រើនការយកចិត្តទុកដាក់ក៏ច្រើនលទ្ធផលនៃការបញ្ចេញទៅដល់ការទីផ្សារក៏ល្អប្រសើរដើម្បីជាការប្រកួតប្រជែងនៅក្នុងអវ័យដែលជាការរោគទី សារពិព្រោះថាមិនមែនតែប្រទេសមួយនោះទេគឺថាមានប្រទេសជាច្រើននៅលើប្រព័ន្ធโลកលការផលិតផលមានគុណភាពលុះណាតែការបង្កើននៃការផលិតក្នុងកម្រិតមួយខ្ពស់ហើយការបង្កើនផលិតខ្ពស់លុះណាតែចំណាយក៏ខ្ពស់ទាំងតម្លៃពលកម្មទាំងទៅលើវត្ថុធាតុដើមជាដើមនេះគឺជាព័ត៌មានថ្មីថ្មីមួយទៀតដែលយើងទៅទៅទទួលបានអំពីអ្វីដែលនៅក្នុងប្រទេសថៃបានសម្រេចដើម្បីធ្វើការបង្កើននៅប្រាក់កម្មគ អំបីឲ្យគោរពទៅតាមគូលការរបស់ខ្លួន